saca pone pochentón. Pochentón no saca pone. Mi lo micha. សួស្តីទានពីអ្នកអរគុណលេអ៊ីនត្រូបបផ្សាកាប់កូននៅពលចន្ទងហើយយើងចូលការរៀនអ៊ីនត្រូវគ្គ1អញ្ចឹងគ្គ1យើងចាប់ដើមពីខ្សែទី2ខ្ទង់ទី8យើងកេះ4ដងហើយខ្សែទី2ខ្ទង់ទី7យើងកេះ3ដងម្ដងទៀតអញ្ចឹងកន្លែងហ្នឹងគឺយើងលេង2ដងណាតោះមកយើងតទៀតយើងចាប់ដើមពីខ្សែទី2ខ្ទង់ទី7ហ្នឹងយើងកេះ4ដងហើយខ្សែទី3ខ្ទង់ទី9យើងកេះ3ដងម្ដងទៀតអញ្ចឹងកន្លែងហ្នឹងគឺយើងលេង2ដងដែរហើយពីដើមឡើងវិញសិនណាយើងមកខ្សែទី2ខ្ទង់ទី8យើងកេះ4ដងហើយខ្សែទី2ខ្ទង់ទី7យើងកេះ3ដងដូចយើងពីដំបូងដែរណាអញ្ចឹងគឺយើងលេង2ដងតរាងហើយពីដើមឡើងវិញណាកុំឲ្យច្រឡំគ្នាហើយចុងក្រោយវគ្គ2អញ្ចឹងវគ្គ2យើងចាប់ផ្ដើមពីខ្សែទី2ខ្ទង់ទី7ហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី8ម្ដងទៀតបន្តមកយើងមកខ្សែទី3ខ្ទង់ទី7ហើយខ្សែទី3ខ្ទង់ទី8ហើយខ្សែទី3ខ្ទង់ទី9ហើយពីដើមឡើងវិញម្ដងទៀតតោះមកយើងមកខ្សែទី3ខ្ទង់ទី4ហើយខ្សែទី3ខ្ទង់ទី5ហើយខ្សែទី3ខ្ទង់ទី6ហើយខ្សែទី3ខ្ទង់ទី7ហើយវគ្គ2ឡើងវិញណាតាមឲ្យមើលឡើងវិញមិនសារទៀតណាហើយឥឡូវវគ្គនេះគឺយើងចូលរកការរៀនស្ត្រាំណាអញ្ចឹងឥឡូវយើងចាប់ដើមពីអក្សរ G ពួកខ្ញុំរៀនអ្នកទាំងអស់គ្នាលេងនៅក្នុងតុង G ណាអញ្ចឹងឥឡូវយើងចាប់ដើមពីអក្សរ G មកបន្តមកគឺយើងស្ត្រាំស្ត្រាំចុះគឺយើងបាច់ស្ត្រាំដល់ខ្សែទី6នេះពេកណាយើងស្ត្រាំត្រឹមពាក់កណ្ដាលខ្សែទេពីខ្សែទី4ចុះទៅក៏បានដែរណាបើយើងស្ត្រាំដល់ខ្សែលើពេកខ្សែលើវាខ្សែបាសណាវាលឺសំឡេងធំអញ្ចឹងដល់ពេលយើងស្ត្រាំដល់លើពេកវាលឺងំនៅនឹងអត់ព្រោះណាអញ្ចឹងយើងស្ត្រាំត្រឹមពាក់កណ្ដាលខ្សែចុះទៅបានហើយហើយនៅពេលដែលយើងកេះឡើងមកវិញហ្នឹងគឺយើងកេះត្រឹមខ្សែទី1ទី2ទៅបានដែរណាបើចាំរះឡើងមកដល់លើនេះណាបានតែបានចុះចុះឡើងឡើងចុះហើយឡើងម្ដងទៀតណាចុះចុះឡើងឡើងចុះចុះចុះឡើងឡើងចុះចុះចុះឡើងឡើងចុះហើយឡើងខ្ញុំច្រៀងឲ្យហើយជាមួយនឹងរបៀបស្ត្រាំឲ្យមើលមកវគ្គណាសាកាប់កូននៅពូចិនតុងThank you.
Hello, chong krai, yam bia chạm sa tiên na, yin yin. Cho, cho, la, la, cho. Tao mai yin do ta co tham mai mai tiên. Cho, cho, la.